លោកស្រីអានសម្បត្តិនៅភូមិថ្មពួកស្រុកថ្មពួកខេត្តបន្ទាយមានជ័យបាននិយាយថាបច្ចុប្បន្នប្រជាកសិករនាំគ្នាសម្រុកប្រមូលផលស្រូវច្រើនខណៈដែលតម្លៃស្រូវចុះថោកខ្លាំងលោកស្រីអះអាងថាបញ្ហាតម្លៃស្រូវចុះថោកនេះបណ្ដាលមកពីការមិនខ្វាយខ្វល់ពីអ្នកពាក់ព័ន្ធជាពិសេសក្រសួងកសិកម្មស្ត្រីវ័យ35ឆ្នាំរូបនេះមើលឃើញថាពេលដល់រដូវប្រមូលផលស្រូវម្ដងនៅស្រុកថ្មពួកមានឈ្មោះចុះមកទិញបែបអាណាធិបតេយ្យហើយកសិករទាំងនោះមិនដែលបានទទួលតម្លៃសមរម្យនោះទេលោកស្រីបន្តថាប្រជាកសិករជាម្ចាស់ស្រូវបានត្រឹមតែសុំអង្វរឈ្មោះនិងត្អូញត្អែដោយសារតម្លៃស្រូវមិនសមរម្យនឹងការខិតខំប្រឹងប្រែងនិងការចំណាយជាក់ស្ដែងលោកស្រីបន្តថែមថាបច្ចុប្បន្នស្រូវសល់តម្លៃត្រឹមតែ70ម៉ឺនរៀលប៉ុណ្ណោះនៅក្នុងមួយតោនសម្រាប់ស្រូវលេខ1ចំណែកស្រូវដែលមិនសូវល្អបានត្រឹមតែមួយតោន50ម៉ឺនរៀលទៅ65ម៉ឺនរៀលប៉ុណ្ណោះបើនិយាយមានឈ្មោះទីងច្រើនក៏មិនមានឡើងថ្លៃចាសម្រាប់ខ្ញុំសំណូមពរឲ្យឈ្មោះទាំងអស់ដែលគាត់ទីងសូមមេត្តាយ៉ាងណាបានតែត្រឹមតែស្រូវល្អមិនសោសើមបានតែប៉ែតក៏សប្បាយចិត្តអើយម៉ាក់ឡើង19 10បាតក៏ទៅបានចាសម្រាប់ប្រជាពលរដ្ឋបានលើកឡើងថាកាលពីមានអ្នកប្រមូលផលស្រូវតិចតួចតម្លៃស្រូវបាន90ម៉ឺនរៀលទៅ80ម៉ឺនរៀលនៅក្នុងមួយតោនប៉ុន្តែមកដល់ពេលនេះប្រជាកសិករចាប់ផ្ដើមនាំគ្នាប្រមូលផលច្រើនបែជាតម្លៃស្រូវបានបន្តចុះមកត្រឹមតែ70ម៉ឺនរៀលទៅ65ម៉ឺនរៀលប៉ុណ្ណោះពលរដ្ឋសម្ដែងការមិនសប្បាយចិត្តថាការបន្តចុះថោកតាមតែមាត់ឈ្មោះបែបនេះធ្វើឲ្យពួកគេបន្តជំពាក់បំណុលធនាគារវ៉ាន់កចំណែកកសិករម្នាក់ទៀតលោកស្រីជុំសុកនេះថាឆ្នាំនេះលោកស្រីធ្វើស្រែបានចំនួន3ហិកតាត្រូវចំណាយអស់ជិត30,000បាតលើការទិញពូជស្រូវទិញជីនិងថ្លៃជួលម៉ាស៊ីនច្រូតស្រូវដែលមានការចំណាយច្រើនលោកស្រីមានក្តីបារម្ភថាមិនដឹងជាបានលុយមកពីណាដើម្បីសងបំណុលធនាគារគ្រប់នោះទេបើការប្រមូលផលស្រូវឆ្នាំនេះបន្តចុះថោកស្ត្រីវ័យ38ឆ្នាំរូបនេះអះអាងថាបើប្រៀបធៀបនឹងឆ្នាំមុនលោកស្រីអាចលក់ស្រូវបានតម្លៃ80ម៉ឺនរៀលនៅក្នុងមួយតោនប៉ុន្តែឆ្នាំនេះលោកស្រីថាប្រហែលជាអាចលក់បានត្រឹមតែមួយតោន70ម៉ឺនរៀលប៉ុណ្ណោះលោកស្រីសង្កត់ធ្ងន់ថាប្រជាកសិកររួមទាំងលោកស្រីមានការលំបាកដោយកន្លងមកមានបញ្ហាទឹកជំនន់លិចខូចស្រូវហើយត្រូវមកជួបស្រូវមិនបានថ្លៃមិនដឹងថាត្រូវពឹងលើអ្វីបើសិនជារដ្ឋាភិបាលមិនបានគិតគូរដល់ពួកគេมันบ้านច្រើនក្នុងบ้านរួចដើមទីនេះម៉ាស៊ីនក៏ថ្លៃទៀតម៉ាស៊ីនក៏ឡើងថ្លៃទៀតសប្ងៃម៉ាស៊ីនឡើងប្រហែល3,500បាតទេក្នុងរួចថ្លៃម៉ាស៊ីនបងនេះពលរដ្ឋឲ្យដឹងថាកសិករមានការលំបាកដូចជាអំឡុងពេលភ្ជួរព្រោះភ័យបារម្ភរឿងមិនមានទឹកបណ្ដាលឲ្យស្រូវភាកច្រើនងាប់ដែលតម្រូវឲ្យកសិករភ្ជួរពី2ទៅ3លើកហើយពេលដល់រដូវភ្លៀងខ្លាំងមានទឹកជំនន់បណ្ដាលឲ្យដំណាំស្រូវរាប់ម៉ឺនហិកតាប្រឈមការខូចខាតនៅពេលដល់រដូវប្រមូលផលស្រូវបែជាតម្លៃស្រូវចុះថោកទៀតមិនដឹងថារស់នៅពឹងអ្វីនោះទេគួរតែបាក់ទេការទឹកចិត្តនឹងដោយសារយើងស្រីចង្ការយើងមិនមានកម្មអីចេះតស៊ូថោកថ្លៃយ៉ាងណាគួរតែនោះចេះតស៊ូតិចទេគួរតែអុយសម័យអុយតបលោករីរដ្ឋីនៅភូមិអូឃុំផ្គំស្រុកស្វាយជែកលើកឡើងថាឆ្នាំនេះលោកធ្វើស្រែចំនួន10ហិកតាលោកអះអាងថាចំពោះប្រជាកសិករដែលលក់បានមុនអាចមានតម្លៃខ្ពស់បានពី80ម៉ឺនរៀលនៅក្នុងមួយតោនសម្រាប់អ្នកលក់ក្រោយគឺអាចមួយតោន60ម៉ឺនរៀលទៅ70ម៉ឺនរៀលតែប៉ុណ្ណោះកសិករវ័យ51ឆ្នាំរូបនេះបានលើកឡើងដោយសម្ដីមួយថាប្រជាពលរដ្ឋមិនដឹងថាធ្វើយ៉ាងណាទើបអាចឲ្យស្រូវមានតម្លៃខ្ពស់នោះទេដូច្នេះមានតែបង្ខំចិត្តលក់បើមិនលក់មិនដឹងបានលុយមកពីណាដើម្បីសងបំណុលគេព្រោះប្រជាកសិករសឹង 90% បានខ្ចីលុយធនាគារនិងអ្នកជិតខាងយកទៅធ្វើស្រែដោយសង្ឃឹមថានឹងអាចលក់ស្រូវបានហើយនឹងសងពួកគេវិញប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករលោកថេងសាវឿនបានលើកឡើងថាបញ្ហាប្រឈមទាំងនេះមានផលប៉ះពាល់ធ្ងន់ធ្ងរដល់ប្រជាកសិករដែលពួកគាត់តែងពឹងអាស្រ័យលើមុខរបរទាំងនេះលោកបន្តថាវាជារឿងដែលរដ្ឋាភិបាលគួរតែត្រូវយកចិត្តទុកដាក់ហើយរកវិធីសាស្ត្រនៅក្នុងការដោះស្រាយចំពោះបញ្ហាដែលកំពុងកើតឡើងជៀសវាងពលរដ្ឋជួបការលំបាកកាន់តែខ្លាំងបាទតាមរបាយការណ៍ពីសហព័ន្ធស្រូវអង្ករកម្ពុជាស្ថិតនៅក្នុងបរិបទ COVID-19 កម្ពុជារកចំណូលបានពីការនាំចេញស្រូវនិងអង្ករចំនួនជាង957លានដុល្លាររយៈពេល10ខែឆ្នាំ2021ក្នុងនោះនាំចេញអង្ករទទួលបានចំណូលជាង300លានដុល្លារឯស្រូវវិញគឺជាង600លានដុល្លារ
ឹកប្រាក់ជាង300លានដុល្លារនេះស្មើនឹងការនាំចេញអង្ករគ្រប់ប្រភេទចំនួនជាង400,000តោនទៅទីផ្សារ55ប្រទេសទីផ្សារនាំចេញសំខាន់ៗរួមមានប្រទេសចិនហុងកុងម៉ាកាវបារាំងម៉ាឡេស៊ីនិងហូឡង់ចំណែកប្រជាកសិករដែលជាអ្នកប្រមូលផលត្រូវរងទុក្ខលំបាកព្រោះតែតម្លៃស្រូវមិនទទួលបានថ្លៃពីឈ្មួញនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington